សួស្តីបងប្អូនថ្ងៃនេះយើងជួបក្តារពាក្យទី27សិក្សាពាក្យភាសាកូរ៉េទាំងអស់គ្នាឥឡូវយើងកុំឲ្យខាតពេលជួបពាក្យទី1របស់យើងគឺណេខ្វាណេខ្វាប្រែថាពេតផ្នែកខាងក្នុងណេខ្វាណេខ្វាពេតផ្នែកខាងក្នុងណេខ្វាពាក្យបន្ទាប់គឺឆុងហ្យងវេខ្វាឆុងហ្យងវេខ្វាប្រែថាពេតវះកាត់តឆ្អឹងឆុងហ្យងវេខ្វាពេតវះកាត់តឆ្អឹងឆុងហ្យងវេខ្វាពេតវះកាត់តឆ្អឹងឆុងហ្យងវេខ្វាឆុងហ្យងវេខ្វាពេតវះកាត់តឆ្អឹងជួរទៅពាក្យបន្ទាប់គឺនេះគឺឃើញមានបាក់ធ្មេញនេះឯងគឺឈីខ្វាឈីខ្វាប្រែថាពេតធ្មេញឈីខ្វាពេតធ្មេញឈីខ្វាពេតធ្មេញឈីខ្វាពេតធ្មេញចុះពាក្យបន្ទាប់គឺអានខ្វាអានខ្វាប្រែថាពេតភ្នែកអានខ្វាពេតភ្នែកអានខ្វាពេតភ្នែកជួរទៅពាក្យបន្ទាប់គឺ EP in hu khwa EP in hu khwa ប្រែថាពេតត្រជីកច្រមុះបំពង់ក EP in hu khwa ពេតត្រជីកច្រមុះបំពង់ក EP in hu khwa ពេតត្រជីកច្រមុះបំពង់ក EP in hu khwa ពេតត្រជីកច្រមុះបំពង់ក អានឹងដូចជាពេតគេមើលទៅហើយពេតចម្រុះនៃទិជាពងកគឺពេតនៅសាពីងកាយនៃមុខយើងហ្នឹងគឺ EP in hu khwa ពេតទិជាចម្រុះពងពងកពីបន្ទាប់គឺ phi phu khwa phi phu khwa ប្រែថាពេតសើស្បែក phi phu khwa ពេតសើស្បែក phi phu khwa ពេតសើស្បែកគឺរមាស់ហ្នឹងភីភូខ្វាពេតសាស្បែកឬមកអត់កន្ទូលឯហ្នឹងគឺភីភូខ្វាពេតសាស្បែកហើយយើងចូលទៅពាក្យបន្ទាប់ពាក្យបន្ទាប់របស់យើងគឺសាន់ភូអ៊ីនខ្វាសាន់ភូអ៊ីនខ្វាប្រែថាពេតរោគស្ត្រីសាន់ភូអ៊ីនខ្វាពេតរោគស្ត្រីពេតនេះគឺសម្រាប់ស្ត្រីសាន់ភូអ៊ីនខ្វាពេតរោគស្ត្រីពាក្យបន្ទាប់គឺសូអាខ្វាសូអាខ្វាប្រែថាពេតកុមារសូអាខ្វាពេតកុមារសូអាខ្វាប្រែថាពេតកុមារហើយពាក្យបន្ទាប់គឺឈីរយូរឺលហាដាឈីរយូរឺលហាដាប្រែថាព្យាបាលនេះគឺពិនិត្យព្យាបាលនឹងឈីរយូរឺលហាដាពិនិត្យព្យាបាលឈីរយូរឺលហាដាពិនិត្យឬក៏ព្យាបាលពាក្យបន្ទាប់គឺនេះគូតគឺចាក់ថ្នាំនេះគូតបេះគូតគឺឈូសារឺលមត្ថាឈូសារឺលមត្ថាប្រែថាចាក់ថ្នាំឈូសារឺលមត្ថាចាក់ថ្នាំពាក្យបន្ទាប់ឈូសារឺលមត្ថានេះមានពីរគឺ
ប្រែដូចគ្នាគឺចាប់ដាក់ដូចគ្នាគឺមួយគឺឈូសារើម៉ាត់ថាមួយទៀតឈូសារើណតថាណតគឺដាក់ដែរគឺវាតែចាក់បញ្ចូលដូចគ្នាឈូសារើម៉ាត់ថានិងឈូសារើណតថាប្រែតែចាក់ថ្នាំពីបន្ទាប់គឺវាកាត់វាកាត់ភាសាកូរ៉េប្រែថាស៊ូស៊ូលហាដាស៊ូស៊ូលហាដាប្រែថាវាកាត់ស៊ូស៊ូលហាដាស៊ូស៊ូលហាដាស៊ូស៊ូលហាដាប្រែថាវាកាត់ពីបន្ទាប់នេះគឺយ៉ាគឺម៉កដាយ៉ាគឺម៉កដាប្រែថាញ៉ាំថ្នាំគឺលេបថ្នាំយ៉ាគឺម៉កដាញ៉ាំថ្នាំគឺរៀបឬក៏លេបថ្នាំយ៉ាគឺម៉កដាលេបថ្នាំឬក៏ញ៉ាំថ្នាំឥឡូវយើងចូលទៅពាក្យបន្ទាប់ពាក្យបន្ទាប់របស់យើងបន្ទាប់គឺសូតគឺលហាដាសូតគឺលហាដាប្រែថាលេបថ្នាំសម្រាប់មេរោគសូតគឺលហាដាលេបថ្នាំសម្រាប់មេរោគលេបថ្នាំសម្រាប់មេរោគមិនមែនលេបទេលេបសូតគឺលហាដាលេបថ្នាំសម្រាប់មេរោគសូតគឺលហាដាលេបថ្នាំសម្រាប់មេរោគពាក្យបន្ទាប់នេះគឺយ៉ងកូរឺលផារឺដាយ៉ងកូរឺលផារឺដាប្រែថាលេបថ្នាំយ៉ងកូរឺលផារឺដាលេបថ្នាំមិនមែនលេបទេគឺលេបថ្នាំហើយលេបថ្នាំមិនមែនលេបថ្នាំកំបោរលេបថ្នាំពណ៌គឺលេបថ្នាំសម្រាប់មេរោគអីហ្នឹងគឺលេបថ្នាំបំបាត់វាយមួយដូចជាថ្នាំរបួសថ្នាំអីនៅពេលដែលយើងត្រូវក្រិចត្រូវថ្លោះដូចជាប្រេងកាឡាប្រេងអីហ្នឹងគឺយើងត្រូវហ្នឹងហើយប្រែថាលេបស្យ៉ងប្រែថាយ៉ងកូរឺលផារឺដាគឺលេបប្រេងកាឡាលេបអ្វីមួយដើម្បីបំបាត់ហើយឥឡូវយើងចូលទៅពាក្យបន្ទាប់គឺផេនធឺរលផុតធីដាផេនធឺរលផុតធីដាប្រែថាបាត់បង់បាត់ដំបៅផេនធឺផេនធឺគឺបង់បាត់ដំបៅផេនធឺរលផុតធីដាគឺបាត់បង់បាត់ដំបៅផេនធឺរលផុតធីដាបាត់បង់បាត់ដំបៅពាក្យបន្ទាប់គឺផាសឺរលផុតធីដាផាសឺផាសឺនេះប្រែថាកៅអ៊ីផាសឺរលផុតធីដាប្រែថាបាត់កៅអ៊ីផាសឺរលផុតធីដាបាត់កៅអ៊ីផាសឺរលផុតធីដាបាត់កៅអ៊ីពាក្យបន្ទាប់គឺឈីមឈីរលហាដាឈីមឈីរលហាដាប្រែថាស្អំស្អំនេះគឺស្អំតកស្អំតកដៅអីហ្នឹងប្រែថាស្អំពេលដែលយើងមានការដាក់ដូចជាហើមដូចជាបោមអ្វីមួយដែលយើងឈឺជោគចាំយើងត្រូវស្អំស្អំមានស្អំតកស្អំអីក៏បានដែរឈីមឈីរលហាដាឈីមឈីរលហាដាប្រែថាស្អំហើយពាក្យចុងក្រោយនេះគឺភុងធីរលខំតាភុងធីរលខំតាប្រែថារុំបងរុំរបួសភុងធីរលខំតារុំបងរុំរបួសភុងធីរលខំតារុំបងរុំរបួសហើយអរគុណក្នុងការតាមដាននៃវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អនិងរស់ស៊ីមានបានទាំងអស់គ្នានៅឆ្នាំ2019នេះសូមអរគុណនិងសូមជម្រាបលា